ទស្សនវិជ្ជាទីមិត្តីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាជាតិក្រនោះបណ្ដាសកលកម្ពុជាក្រុងនឹងរៀបចំការប្រកួតផ្ទាល់ខ្លួនក្នុងគោលបំណង2បន្ទាប់ពីមិនមានការប្រកួតសោះនៅលើសង្វៀនទូរទស្សន៍សហព័ន្ធកីឡាប្រដាល់សកលកម្ពុជាបានប្រកាសត្រៀមរៀបចំការប្រកួតផ្ទាល់ខ្លួននៅក្នុងឆមីទី2នៅឆ្នាំ2021នេះក្នុងគោលបំណងសំខាន់2ដោយឈរលើទិសដៅរួមឆ្ពោះទៅស៊ីហ្គេមឆ្នាំ2023បន្ទាប់ពីប្រភេទកីឡាអូឡាំពិកនេះគ្មានការប្រកួតសោះតាមសង្វៀនទូរទស្សន៍នេះបើតាមការលើកឡើងរបស់អគ្គលេខាធិការសហព័ន្ធលោកប៊ុយសុភ័ណ្ឌក្នុងកិច្ចប្រជុំបូកសរុបការងារឆមាសទី1និងលើកទិសដៅការងារឆមាសទី2កាលពីពេលថ្មីថ្មីលោកប៊ុយសុភ័ណ្ឌបានបញ្ជាក់ថាបច្ចុប្បន្នសហព័ន្ធកំពុងគៀងគរសប្បុរសជននិងក្រុមហ៊ុននានាដើម្បីគ្រប់គ្រងដល់ផែនការរៀបចំការប្រកួតផ្ទាល់ខ្លួននេះត្បិតសហព័ន្ធអាចនឹងរៀបចំការប្រកួតប្រចាំសប្តាហ៍ឬប្រចាំខែទៅតាមលទ្ធភាពថវិកាចំពោះគោលដៅសំខាន់ក្នុងការប្រកួតនេះទី1គឺពង្រឹងសមត្ថភាពកីឡាករកីឡាការិនីជម្រើសជាតិនិងទី2អភិវឌ្ឍនិងពង្រឹងសមត្ថភាពមន្ត្រីបច្ចេកទេសដើម្បីត្រៀមឆ្ពោះទៅស៊ីហ្គេមឆ្នាំ2022នៅប្រទេសវៀតណាមនិងស៊ីហ្គេមឆ្នាំ2023នៅកម្ពុជាផងដែរអគ្គលេខាធិការសហព័ន្ធខាងលើបន្តថាទិសដៅការងារឆមាសទី2ការងារសំខាន់របស់សហព័ន្ធគឺយើងនឹងរៀបចំការប្រកួតអាចជាប្រចាំសប្តាហ៍ឬប្រចាំខែអាស្រ័យទៅលើថវិកាដែលសហព័ន្ធអាចគៀកក៏ដូចជាថាវិការដែលសហព័ន្ធទទួលបានដោយយើងធ្វើយ៉ាងណាយើងនឹងរៀបចំការប្រកួតផ្ទាល់ខ្លួនរបស់សហព័ន្ធដោយយើងមានជំរើស2ទី1យើងនឹងធ្វើការផ្សាយផ្ទាល់លើបណ្ដាញសង្គម Facebook ហើយបើយើងមានថាវិការគ្រប់គ្រាន់យើងអាចឈានដល់ការផ្សាយផ្ទាល់លើស្ថានីយ៍ទូរទស្សន៍ផងដែរចំពោះគោលដៅនៃការរៀបចំនេះទី1យើងផ្ដោតលើការពង្រឹងសមត្ថភាពរបស់ក្រុមជំនួយជាតិឈានឆ្ពោះទៅស៊ីហ្គេមលើកទី31នៅវៀតណាមពិសេសស៊ីហ្គេមលើកទី32នៅកម្ពុជាទី2យើងផ្ដោតលើការអភិវឌ្ឍនិងពង្រឹងគុណភាពរបស់មន្ត្រីបច្ចេកទេសអញ្ញាកណ្ដាលចៅក្រមក្នុងការវិនិច្ឆ័យពិន្ទុធ្វើយ៉ាងណាឲ្យពួកគាត់មានសមត្ថភាពឈានឆ្ពោះទៅរៀបចំការប្រកួតស៊ីហ្គេមឆ្នាំ2023នៅកម្ពុជាដូចគ្នាលោកសង្កត់ធ្ងន់ថាបច្ចុប្បន្នដូចយើងបានដឹងការប្រកួតប្រដាល់សកលតាមស្ថានីយ៍គឺមិនមានសោះដោយស្ថានីយ៍ទូរទស្សន៍បានបញ្ជាក់ថាមិនមានទីផ្សារគឺមិនមានអ្នកគ្រប់គ្រងដូច្នេះគឺទាល់តែសហព័ន្ធមានអ្វីជារបស់ខ្លួនគឺតាមរយៈការបង្កើតការប្រកួតផ្ទាល់ខ្លួនទើបយើងអាចឈានដល់ការចាប់ដៃគូជាមួយស្ថានីយ៍ដូច្នេះសហព័ន្ធនឹងព្យាយាមធ្វើយ៉ាងណារៀបចំឲ្យបាននៅការប្រកួតប្រចាំសប្តាហ៍ឬប្រចាំខែឲ្យចេញដើម្បីជាជំហានដំបូងក្នុងការអភិវឌ្ឍកីឡាប្រដាល់សកលឆ្ពោះទៅរកភាពជោគជ័យក្នុងស៊ីហ្គេមឆ្នាំ2023សូមរំលឹកថាកាលពីមុនប្រដាល់សកលក៏មានរៀបចំការប្រកួតអមជាមួយប្រដាល់គុនខ្មែរតាមសេវានទូរទស្សន៍មួយចំនួនផងដែរប៉ុន្តែមួយរយៈពេលធំចុងក្រោយប្រដាល់សកលបានបាត់មុខពីសេវានទូរទស្សន៍ពលគឺមានត្រឹមការហ្វឹកហាត់ត្រៀមប្រកួតថ្នាក់ជាតិនិងអន្តរជាតិប៉ុណ្ណោះត្បិតប្រភេទកីឡាអូឡាំពិកនេះគឺជាកីឡាមានសក្តានុពលមួយរបស់កម្ពុជាក្នុងការស្វែងរកមេដាយលើឆាកអន្តរជាតិជូនជាតិជាស្ដេចស៊ីហ្គេម3លើកចុងក្រោយប្រដាល់សកលកម្ពុជាដណ្ដើមបានមេដាយប្រាក់1និងសំរឹទ្ធ6គ្រឿងឯណោះពីព្រឹត្តិការណ៍ប្រចាំតំបន់នេះ